Các chủng nôm chủng đặc đấy ở tây tắc miền đông nam trong quốc nền robot campuchia bây giờ thập thấy nơi ông chủng nôm chủng đặc bị sầm mạnh không là cả campuchia đã hết cách há o vô tọa cỏ bán chặt chiến chặt chặt bảo long đặc kháng pi bây giờ chuyển campuchia nâng pi bị phục tổ cầm o vô tọa cỏ để cái squat tha chiết là cả mai cơ hóm cứ chiết là cả chiết để từ ba một cái lớn làm bấy chủng nôm chủng đặc đấy miền đông nam trong quốc nâng nhát để từ tôi có thể quốc bồng phật trong quốc ở cơ tự cầm ដែលត្រូវបានប្រព្រឹត្តក្នុងអំឡុងរបបកម្ពុជាប្រជាធិបតេយ្យពីថ្ងៃទី17ខែមេសាឆ្នាំ1975ដល់ថ្ងៃទី6ខែមករាឆ្នាំ1979អបតកដំណើរការនីតិវិធីរបស់ខ្លួនដោយប្រើប្រាស់ទាំងច្បាប់ជាតិនិងច្បាប់អន្តរជាតិអបតកបាននឹងកំពុងដំណើរការយ៉ាងរលូនលើសំណុំរឿង002ហើយបានបញ្ចប់សំណុំរឿង001ទាំងស្រុងជាអតកាលពីថ្ងៃទី3ខែកុម្ភៈឆ្នាំ2012អង្គជំនុំជម្រះតុលាការកំពូលបានប្រកាសសារិកាស្ថាពរក្នុងសំណុំរឿង001ប្រឆាំងនឹងកាំងកៃអ៊ូហៅដូចអតីតប្រធានមន្ត្រីស21នៅទីក្រុងភ្នំពេញនឹងបានផ្ដន់ជាទុកដាក់ពន្ធនាគារអស់មួយជីវិតពីបទអុក្រិតប្រឆាំងនឹងមនុស្សជាតិនឹងការរំលោភបំពានយ៉ាងធ្ងន់ធ្ងរលើអនុសញ្ញាទីក្រុងហ្សឺណែវឆ្នាំ1949នៅក្នុងសារិកាស្ថាពរអង្គជំនុំជម្រះតុលាការកំពូលបានយល់ស្របជាមួយនឹងសាលក្រមរបស់អង្គជំនុំជម្រះសាលាដំបូងកាលពីថ្ងៃទី26ខែកក្កដាឆ្នាំ2010ដែលថាដូចមានទោសប៉ុន្តែបានបន្ថែមទោសពី35ឆ្នាំទៅជាប់ពន្ធនាគារអស់មួយជីវិតដែលជាទោសខ្ពស់បំផុតនៅក្រមច្បាប់នៃប្រជាធិបតេយ្យកម្ពុជាអង្គជំនុំជម្រះសាលាកំពូលបានរកឃើញថាដូចមានទូរនីតិជាអ្នកទទួលខុសត្រូវខ្ពស់បំផុតនៅមន្ទីរស21ដែលមានដាក់ទោសយ៉ាងហោចណាស់12,272 នាក់ត្រូវបានធ្វើទរណកម្មនិងសម្លាប់ជាប្រព័ន្ធមន្ទីរសន្តិសុខនេះត្រូវបានហៅថារោងចក្រសម្លាប់មនុស្សអង្គជំនុំជម្រះក៏បានរកឃើញថាដូចពិតជាបានបង្ហាញឆន្ទៈក្នុងការអនុវត្តការងារគ្រប់គ្រងមន្ទីរស21សេចក្តីសម្រេចរបស់អង្គជំនុំជម្រះតុលាការកំពូលគឺជាសេចក្តីសម្រេចចុងក្រោយនិងបិទផ្លូវតវ៉ាសេចក្តីសម្រេចរបស់អង្គជំនុំជម្រះតុលាការកំពូលត្រូវបានអបអរសាទរដោយអ្នកដែលនៅរស់រានមានជីវិតពីស21និងដោយសាធារណជនទូទៅនៅអវតកអ្នករស់រានមានជីវិតពីមន្ទីរស21ចំនួន2អ្នកគឺលោកអ៊ំជុំមីនិងលោកអ៊ំប៊ូមេងបានសាទរចំពោះសេចក្តីសម្រេចនេះពេញចិត្ត 100% និងបានសាបស្រាយនៅតុលាការវិសាមញ្ញនេះទៅក្នុងភពលោកថាជាតុលាការគំរូមួយនៅក្នុងភពលោកបាទវាត្រឹមត្រូវហើយបាទដូចខាងតែក្រុមថ្លាកំពូលគាត់នេះគាត់សម្រេចនឹងគឺតែត្រឹមត្រូវ 100% យុត្តិធម៌ 100% បាទដូចដែលពេលនេះមានអាយុ69ឆ្នាំនឹងត្រូវបន្តជាប់ក្នុងបន្ទីឃុំឃាំងរបស់អបតករងចាំពេលវេលាសមស្របដើម្បីបញ្ជូនទៅកាន់បន្ទីឃុំឃាំងសាជាតិដែលនៅទីនោះគាត់នឹងត្រូវទទួលទោសរបស់គាត់រហូតអស់មួយជីវិតចំពោះសំណុំរឿង002សកម្មភាពលោកផតាំងបានចាប់ផ្ដើមកាលពីថ្ងៃទី5ខែធ្នូឆ្នាំ2011បន្ទាប់ពីបានស្ដាប់សេចក្តីសន្និដ្ឋានលើបទចាប់ប្រកាន់រួចមកការជំនុំជម្រះមួយដែលជនរងគ្រោះបានរងចាំអស់រយៈពេលជាង3ទសវត្សរ៍នៅទីបំផុតបានចាប់ផ្ដើមហើយដែលឆ្លុះបញ្ចាំងពីការបញ្ចប់នីតិរដ្ឋតាំងពីថ្ងៃទី1ជនជាប់ចោទទាំង3រូបនៅក្នុងសំណុំរឿង002ត្រូវបាននាំទៅបង្ហាញខ្លួននៅចំពោះមុខចៅក្រមជាតិនិងអន្តរជាតិជនជាប់ចោទទាំង3រូបរួមមានខៀវសំផនអាយុ80ឆ្នាំអតីតប្រមុខរដ្ឋនៃរបបកម្ពុជាប្រជាធិបតេយ្យនួនជាអាយុ85ឆ្នាំអតីតប្រធានរដ្ឋសភានិងអនុលេខាបកកុម្មុយនីសកម្ពុជានិងអៀងសារីអាយុ86ឆ្នាំអតីតឧបនាយករដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការបរទេសជនជាប់ចោទទាំង3រូបត្រូវបានចាប់ប្រកាន់ពីបទអុក្រិតកម្មប្រឆាំងនឹងមនុស្សជាតិការរំលោភបំពានយ៉ាងធ្ងន់ធ្ងរលើអនុសញ្ញាទីក្រុងហ្សឺណែវឆ្នាំ1949នៅអំពើប្រល័យពូជសាសន៍ជនជាប់ចោទមានសិទ្ធិបដិសេធបទចោទប្រកាន់ទាំងអស់មកលើករូបគាត់និងនៅតែមានសិទ្ធិជាជនគ្មានទោសដរាបណាអង្គជំនុំជម្រះមិនទាន់ប្រកាសសាលក្រមថាគាត់មានទោសថ្ងៃនេះខ្ញុំនួនជាត្រូវបានផ្ដល់ឲ្យនៅឱកាសមួយដែលខ្ញុំរងចាំយូរមកហើយគឺការបំភ្លឺជួនជន់រួមជាតិអ្នកស្នេហាជាតិនិងកូនខ្មែរទាំងអស់
អំពីការពិតដែលកើតមានឡើងក្នុងប្រវត្តិសាស្ត្ររបស់កម្ពុជាខ្ញុំបាទធំប្រើប្រាស់ទឹករបស់ខ្ញុំក្នុងរដ្ឋធម្មនុញ្ញដោយរក្សាសិទ្ធិនៅស្ងៀមមិនឆ្លើយនឹងសំណួរទាំងឡាយនាពេលនេះគិតនេះមានចែងក្នុងមាត្រា31និង38នៃរដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជាខ្ញុំបាទមិនបំណងប្រើប្រាស់ទឹកនេះនៅក្នុងការជំនុំជម្រះទាំងមូលហើយមិនមានបំណងឆ្លើយតបនឹងសំណួរណាមួយឡើយវាជារឿងក្តីរបស់ខ្ញុំមិនមែនជាសន្និសិទ្ធឬការប្រជុំនយោបាយណាមួយឡើយអវត្តមាននៅក្នុងបន្ទប់សវនកម្មគឺជន់ជាប់ចោតអ៊ីនធឺណិតអាយុ79ឆ្នាំអតីតរដ្ឋមន្ត្រីក្រសួងសង្គមការគាត់ត្រូវបានរកឃើញថាពុំមានកាយសម្បទានិងបញ្ញាស្មារតីគ្រប់គ្រាន់ក្នុងការចូលរួមការជំនុំជម្រះក្តីដោយសារតែជំងឺវង្វេងវង្វាន់របស់គាត់ក៏ប៉ុន្តែចៅក្រមនៃអង្គជំនុំជម្រះតុលាការកំពូលបានរកឃើញថាពុំមានការចាំបាច់ដែលតម្រូវឲ្យដោះលែងអ៊ីនធឺណិតដោយគ្មានលក្ខខណ្ឌឡើយនឹងបានបញ្ជាឲ្យស្វែងរកការព្យាបាលបន្ថែមឲ្យអស់ពីលទ្ធភាពដើម្បីជួយឲ្យអ៊ីនធឺណិតវិលទៅរកស្ថានភាពដែលមានកាយសម្បទានិងបញ្ញាស្មារតីគ្រប់គ្រាន់ដើម្បីអាចចូលរួមជំនុំជម្រះក្តីវិញបានអ៊ីងធីរិតត្រូវបន្តជាប់ឃុំនៅក្នុងមន្ទីរឃុំឃាំងរបស់អវតករងចាំការធ្វើកសិកម្មវិច័យបន្ថែមដល់រូបគាត់នៅក្នុងមន្ទីរពេទ្យឬនៅទីណាមួយដែលសមស្របអ្នកសង្កេតការណ៍មួយចំនួនយល់ឃើញថាអវតកបានបង្ហាញថាខ្លួនមានសមត្ថភាពគ្រប់គ្រាន់ក្នុងការដំណើរការក្តីដ៏ស្មុគស្មាញជាលក្ខណៈអន្តរជាតិស្របតាមបទដ្ឋានយុតិធម៌អន្តរជាតិដោយដែលលើកឡើងដោយលោក Stephen Rapp ឯកអគ្គរដ្ឋទូតកូចអាមេរិកទទួលបន្ទុកអគ្គរដ្ឋកម្មសង្គ្រាមថាពេលវេលាបានមកដល់ហើយតុលាការនេះមានសារៈសំខាន់បំផុតក្នុងពិភពលោកតុលាការបានជំនុំជម្រះក្តីបុគ្គលប្រមាណរូបលើករណីកិច្ចកម្មប្រឡាយពូជសាសន៍និងអគ្គរដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិដែលពួកគេបានប្រព្រឹត្តដូចជាប្រទេសម្ចាស់ចំនួនដទៃទៀតដែរប្រទេសបារាំងនិងជប៉ុនដែលជាសហប្រធាននៃមិត្តរបស់អវតកបានសម្ដែងការគាំទ្ររបស់ខ្លួនដោយលើកឡើងថាតុលាការនេះគឺជាវិធីសាស្ត្រមួយក្នុងការទប់ស្កាត់ការវិលត្រឡប់មកវិញនៅមហាវិនិសកម្មបែបនេះនៅប្រទេសកម្ពុជានិងនៅទីកន្លែងផ្សេងទៀតហើយនាំយកយុត្តិធម៌មកជូនជនរងគ្រោះនិងពង្រឹងនីតិរដ្ឋនៅកម្ពុជា The government of Japan and myself also welcome រាជរដ្ឋាភិបាលជប៉ុននិងខ្លួនខ្ញុំផ្ទាល់សូមស្វាគមន៍ការចាប់ផ្ដើមដំណើរការនីតិវិធីក្នុងសំណុំរឿង002ពីព្រោះវាគឺជាសំណុំរឿងដែលសំខាន់បំផុតក្នុងប្រវត្តិសាស្ត្រនៃតុលាការខ្មែរក្រហមប្រជាជនកម្ពុជាបានទន្ទឹងរង់ចាំសំណុំរឿង002នេះអស់រយៈពេលយូរមកហើយ has been waiting for a long time by the Cambodian people សំណុំរឿងដែលសំខាន់បំផុតបានចាប់ផ្ដើមហើយគឺជាសំណុំរឿងដែលជំនុំជម្រះក្តីមានដំណំចង់ខ្ពស់នៃរបបកម្ពុជាប្រជាធិបតេយ្យខ្ញុំគិតថាសំណុំរឿងនេះមានសារៈសំខាន់ណាស់យើងទាំងអស់គ្នាក៏បានដឹងអំពីរឿងជំនុំជម្រះរបស់តុលាការនេះក្នុងអំឡុងពេលប្រហែលខែកន្លងមកនេះប៉ុន្តែវាជារឿងធម្មតាទេដែលតាមតែកើតមានចំពោះតុលាការអន្តរជាតិទាំងប្រមាណដែលត្រូវបានបង្កើតឡើងក្នុងអំឡុងពេល25ឆ្នាំចុងក្រោយនេះពេលនេះដំណើរការក្តីនៃសំណុំរឿងបានចាប់ផ្ដើមហើយហើយវាឆ្លុះបញ្ចាំងឲ្យឃើញអំពីការពិតទាំងស្រុងដើមបណ្ដឹងរបស់វេលីនឹងមានឱកាសបញ្ចេញយោបល់ហើយយុតិធម៌ក៏កំពុងត្រូវបានមើលឃើញសន្សឹងសន្សឹមនេះគឺជាពេលវេលាដ៏សំខាន់ហើយខ្ញុំជឿជាក់ថាសាធារណជនបានឃើញចាំងារដ៏សំខាន់ដែលតុលាការបានកំពុងធ្វើលោកឆាងសុងអតីតរដ្ឋមន្ត្រីក្រសួងព័ត៌មាននៃរបបលន់ណុលត្រូវបានកាសែត Cambodia Daily ដកស្រង់ថាសម្រាប់រូបខ្ញុំផ្ទាល់ដែលបានតាមដានដំណើរការរបស់តុលាការខ្មែរក្រហមពីចម្ងាយខ្ញុំយល់ថានេះគឺជាការបោះជំហានដ៏ធំនិងក្លាហាននៅក្នុងប្រវត្តិសាស្ត្រយុតិធម៌កម្ពុជាហើយនេះគឺសំណុំរឿងដ៏ធំបំផុតមួយក្នុងចំណោមសំណុំរឿងធំៗនៃប្រវត្តិសាស្ត្រពិភពលោកលោកម៉ៃអាប់រូវិតនាយកកម្មវិធីទប់ស្កាត់អំពើប្រល័យពូជសាសន៍នៅសាលាមន្ទីរការចងចាំ Holocaust នៅសហរដ្ឋអាមេរិកបានសរសេរនៅលើទំព័រកាសែត Washington Post ថាដូចជាអ្វីដែលបានកើតឡើងនៅក្នុងអំពើ Holocaust ដែរយូរឬឆាប់ជនរងគ្រោះនៃវាលពិឃាតត្រូវតែបានទទួលយុត្តិធម៌ Navi Pillay តំណាងអង្គការសហប្រជាជាតិផ្នែកសិទ្ធិមនុស្សត្រូវបានដកស្រង់នៅឯទីស្នាក់ការរបស់អង្គការសហប្រជាជាតិថានេះគឺជាទីវាប្រវត្តិសាស្ត្រមួយទៀតសម្រាប់ប្រជាជនកម្ពុជាដែលបានរងចាំអស់រយៈពេលជាយូរមកហើយដើម្បីបានឃើញការចាប់ផ្ដើមដំណើរការតុលាការនេះនិងដែលរងចាំឱកាសដើម្បីស្ដាប់ផ្ោះតាងសក្តិកម្មពាក់ព័ន្ធនឹងអំពើអក្រក់កម្ម
នៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យកាលពីជាង30ឆ្នាំមុនតាមបង្កើតតុលាការនៅក្នុងប្រទេសកម្ពុជាទីកន្លែងដែលអំពើអព្រឹត្តកម្មត្រូវបានប្រព្រឹត្តបានផ្ដល់ផលប្រយោជន៍ច្រើនដល់ប្រជាជនកម្ពុជាព្រោះថាគាត់អាចចូលរួមនៅក្នុងដំណើរការតុលាការនិងមានឱកាសជាច្រើនក្នុងការស្វែងយល់អំពីតុលាការថ្ងៃដំបូងដែលអង្គជំនុំជម្រះស្ដាប់ការអានសេចក្តីសន្និដ្ឋានលើបទចោទប្រកាន់ត្រូវបានផ្សព្វផ្សាយយ៉ាងទូលំទូលាយដោយប្រព័ន្ធសារព័ត៌មានក្នុងស្រុកនិងអន្តរជាតិនៅក្នុងប្រទេសស្ថានីយទូរទស្សន៍និងវិទ្យុទាំងអស់បានផ្សាយផ្ទាល់អំពីដំណើរការនេះហើយសាធារណជនអឺរ៉ុបលានអ្នកនៅក្នុងនិងក្រៅប្រទេសបានដឹងឮអំពីព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រនេះខ្ញុំអរណាស់បានមានតុលាការខ្មែរក្រហមកាត់ដីទូខ្មែរក្រហមហ្នឹងទៅខ្ញុំធូរចិត្តដែរខ្ញុំសប្បាយចិត្តណាស់ការកាត់ក្តីនេះគឺពិតជាមានសារៈប្រយោជន៍ខ្លាំងបំផុតចំពោះខ្ញុំជានិស្សិតក៏ដូចជាប្រជាពលរដ្ឋខ្មែរទាំងមូលទាមទារនៅយុត្តិធម៌មួយដ៏ធំធេងចំពោះប្រជាពលរដ្ឋខ្មែរដែលនៅមានរស់រានជីវិតរស់នៅរួចផុតពីរបបដ៏ខ្លាំងខ្មៅងងឹតនេះមកពីដើមអត់ស្មានថាមានសារៈក្តីខ្មែរក្រហមចឹងផងតើមើលទៅបាត់ឃើញកាត់យុត្តិធម៌រកយុត្តិធម៌ឲ្យប្រជាជនត្រឹមត្រូវតើបន្ថែមពីលើដំណើរការនីតិវិធីកម្មវិធីផ្សព្វផ្សាយនៅតាមបណ្ដាខេត្តរបស់ផ្នែកកិច្ចការសាធារណៈនិងវិទ្យាសាស្ត្រតំបន់របស់អង្គភាពកម្ពុជាចំណងគ្រោះនៃអវតកបានដើរតួនាទីសំខាន់ក្នុងការផ្សព្វផ្សាយព័ត៌មានអំពីតុលាការដល់សាធារណជនដើម្បីលើកកម្ពស់ចំណេះដឹងអំពីដំណើរការរបស់តុលាការនិងលើកកម្ពស់ការចូលរួមរបស់ចំណងគ្រោះនៅក្នុងដំណើរការតុលាការសូមឲ្យសហគមន៍អន្តរជាតិជួយផ្តល់ជំនួយបន្ថែមដល់រដ្ឋាភិបាលដើម្បីធ្វើយ៉ាងណាដើម្បីឲ្យដំណើរការនៃការដោះស្រាយបញ្ហាខ្មែរក្រហមឬតុលាការខ្មែរក្រហមនេះឲ្យបានចាប់ចង់ចាប់ដើមឈឺទៅមុខរហូតបានសាធារណជនជិត120,000អ្នកហើយបានចូលរួមនៅក្នុងដំណើរការរបស់អវតកចាប់តាំងពីថ្ងៃទី1នៃដំណើរការសកម្មភាពដែលការនេះមិនដែលកើតមានពីមុនមកទាល់តែសោះកម្មវិធីផ្សព្វផ្សាយដែលបង្កើតឡើងដោយអវតកដែលកំពុងតែបន្តដំណើរការរបស់ខ្លួននៅឡើយរំពឹងថានឹងទាក់ទាញការចាប់អារម្មណ៍និងការចូលរួមបន្ថែមទៀតរបស់ប្រជាជននៅពេលអនាគត